បងប្អូនដែលទិញជ្រូកខ្វៃយកមកញ៉ាំអត់អស់ខ្លះសេស្បែកវាឡើងទៅជាទន់លេងស្រួយចេះហ៎បងប្អូនអាចយកមកឆ្នៃជាមុខម្ហូបមួយមុខនេះបានធានាថាជ្រូកខ្វៃរបស់យើងគឺឡើងស្រួយវិញហើយរសជាតិវិញគឺឆ្ងាញ់បងប្អូនយកទៅញ៉ាំជាមួយនឹងបាយក៏បានញ៉ាំលេងក៏បានដែរសម្រាប់ជ្រូកខ្វៃបងប្អូនចង់ញ៉ាំមួយផ្នែកណាបងប្អូនចិត្តយកមកហើយកាត់វាជាកង់ៗហើយយកទៅបំពងចឹងមិនថាកន្លែងស្បែកឬក៏កន្លែងសាច់ទេបងប្អូនយកទៅបំពងវាឬក៏រំលីងវានឹងឲ្យឡើងស្រួយសិនពេលកាប់សាច់ហើយគឺយើងមកបុកជាមួយនឹងខ្ទឹមម្ទេសសម្រាប់ខ្ទឹមម្ទេសនេះបងប្អូនចង់យកទៅបុកក៏បានចង់យកទៅកិនក៏បានដែរហើយបើសិនជាបងប្អូនចេះហិលមុខម្ហូបមួយមុខនេះដាក់កាន់តែហិលគឺកាន់តែឆ្ងាញ់តែដោយសារតែខ្ញុំអត់សូវប៉ិនហិលទេអញ្ចឹងដាក់ម្ទេសស្ទើតែបើបងប្អូនចេះហិលបងប្អូនដាក់ឲ្យច្រើនមកគឺធានាថាហិលហោះហិលឆ្ងាញ់តែម្ដងបន្ទាប់មកយើងបើកភ្លើងដាក់ខ្ទះឲ្យក្តៅហើយចាក់ជាមួយនឹងប្រេងឆាចូលរួចហើយយើងចាក់ជាមួយនឹងជ្រូកខ្វៃយើងចូលសម្រាប់ជ្រូកខ្វៃបងប្អូនចង់យកទៅបំពងក៏បានបងប្អូនយកមករំលែងដូចខ្ញុំចេះក៏បានដែរដំបូងគឺខ្ញុំដាក់ខ្លាញ់អត់ច្រើនទេដាក់មកល្មមហើយខ្ញុំយកស្បែកជ្រូកទៅដាក់បំពងវាមុនគេពេលដែលយើងយកស្បែកជ្រូកខ្វៃនឹងទៅរំលីងឬបំពងបងប្អូនគឺខ្ទុះខ្លាំងមែនតើអញ្ចឹងបងប្អូនត្រៀមគ្របស្រាប់គ្របឲ្យហើយទៅកុំឲ្យខ្ទាតប៉ះមុខប៉ះសាច់បន្ទាប់ពីផ្នែកស្បែកឡើងស្រួយហើយគឺខ្ញុំចាក់ជាមួយនឹងផ្នែកសាច់ចូលទៅហើយយើងរំលីងរហូតតតែសាច់នឹងឡើងក្រៀមពេលដែលស្បែកឡើងស្រួយសាច់ឡើងក្រៀមដួសប្រេងឆាចេញខ្លះយើងទុកតែប្រេងឆាបន្តិចបានហើយយើងចាក់ហើយយើងដាក់ខ្ទឹមម្ទេសដែលយើងបានបុកមុននឹងចូលទៅរំលីងវាឆាវាឲ្យឡើងឈ្ងុយម្ទេសរួចហើយចាក់ជ្រូកខ្វៃដែលបានរំលីងឡើងស្រួយមុននឹងចូលទៅឆាត្រឡប់ហើយចាក់ជាមួយនឹងប្រេងខ្យងចូលហើយបងប្អូនអាចភ្លក់មើលសិនណាថារសជាតិប៉ុណ្ណឹងត្រូវមាត់បងប្អូនអត់ដោយសារតែជ្រូកខ្វៃកន្លែងខ្លះគេធ្វើសាបជ្រូកខ្វៃកន្លែងខ្លះវិញគេធ្វើរៀងមានជាតិប្រៃហើយអញ្ចឹងបើសិនជាជ្រូកខ្វៃបងប្អូនទិញទៅមានរសជាតិសាបអានឹងបងប្អូនអាចបន្ថែមជាមួយនឹងម្សៅស៊ុបមាន់បន្តិចឬក៏ទឹកត្រីបន្តិចបានតែដោយសារតែជ្រូកខ្វៃខ្ញុំទិញនេះគឺវារៀងមានជាតិប្រៃហើយអញ្ចឹងគឺខ្ញុំដាក់តែប្រេងខ្យងទេហើយបន្ទាប់មកចាក់ជាមួយនឹងម្រះព្រៅមុខម្ហូបមួយមុខនេះអត់អាចចោលមកទេហើយនឹងម្រះព្រៅបានទេត្រូវតែមានពីរនឹងជាចាំបាច់ចឹងបន្ទាប់មកយើងត្រឡប់ជាមួយនឹងម្រះព្រៅមកសពប់មកគឺរួចរាល់ឆ្អិនហើយមុខម្ហូបមួយមុខនេះខ្ញុំហៅថាជ្រូកខ្វៃឆាម្រះព្រៅចឹងបងប្អូនសតជ្រូកខ្វៃអីហើយបងប្អូនញ៉ាំតលាន់អាចឆ្នៃមកធ្វើមុខម្ហូបនេះយ៉ាងណាក៏យើងចំណេញបានមកពេលអត់តលាន់មួយជ្រូកខ្វៃដែរ